វ័យเป็นวัยអាយុ12ឆ្នាំមានបញ្ហាបេះដូងតាំងពីកំណើតធ្លាប់តែកាត់បាក់ទ្រូង4ដងហើយលើកមុននៅអាល្លឺម៉ង់ដោយសារតែបំពង់ឈាមដូរកន្លែងដែលធ្វើឲ្យបេះដូងថត់ស្ដាំអសកម្មត្រូវភ្ជាប់ម៉ាស៊ីនជំរុញបេះដូងយើងធ្លាប់វិភាគអាការៈគេហើយដើមឡើយ Dr. Haferman ចង់ដូរបេះដូងសិប្បនិម្មិតឲ្យគេជំនួសបេះដូងថត់ឆ្វេងទាំងអស់បឺតបាញ់ឈាមឲ្យសរីរាង្គនេះជាវិធីល្អបំផុតនិងហានិភ័យទាបបំផុតខ្ញុំមិនយល់ស្របបានធ្វើបែបនេះប្រើថត់បេះដូងមួយធ្វើការមិនមែនកម្រងរយៈពេលយូរតែខ្ញុំសម្រេចចិត្តដូរទៅដៃពីទីតាំងច្បាស់ណាស់ការដូរទៅដៃពីទីតាំងនេះជួយបន្ថយបន្ទុកបេះដូងថត់ស្ដាំបានតែវាពិបាកហើយមានហានិភ័យខ្ពស់ទោះចង់ល្បីក៏ត្រូវពិចារណាផងដែរខ្ញុំមិនបានសុំជាបោះពីលោកហើយក៏មិនបានសុំឲ្យលោកឯកភាពដែរក្រុមពេទ្យពិសេសនេះពេទ្យវះកាត់ដូចខ្ញុំនឹងធ្វើបន្តលោកជាមួយដុកទ័រជួយចេញទៅវិញចុះអញ្ចឹងក៏បានដុកទ័រតង់ខ្ញុំចង់នៅបន្តសុំហេតុផលខ្ញុំយល់ស្របជាមួយដុកទ័រទើបខ្ញុំចង់មានចំណែកក្នុងការវះកាត់បានតានាងនៅបន្តតែខ្ញុំត្រូវគិតមើលឲ្យបានច្បាស់លើកនេះជាឱកាសចុងក្រោយរបស់នាងជួយគ្នាសិក្សាករណីនេះឲ្យល្អការវះកាត់ហាមកាត់ការថ្លោះថ្លួយអនាគតអ្នកជំងឺស្ថិតនៅក្នុងដៃពួកយើងខ្ញុំយល់ហើយដុកទ័រតុងជួងអ៊ីងជាមនុស្សរបស់ហ្វាងស៊ីនប្រើគេធ្វើអីទៅការរើរបស់មនុស្សអាចមិនត្រូវទាំងអស់គេស្នើខ្លួនសុំចាប់ផ្ដើមជាថ្មីខ្ញុំត្រូវតែឲ្យឱកាសគេដុកទ័រតុងពួកនាងចិត្តដិតគ្នាហើយមិននៅប្រើឲ្យទិញរបស់ហូបទៀតពេលនេះខ្ញុំនិងគេស្រឡាញ់គ្នានេះជារបស់ដែលគេចូលចិត្តនាងយ៉ាងម៉េចហើយមកវិញបានក៏លែងមានបញ្ហាហើយការវះកាត់ហើយឈុនខ្ញុំនឹងព្យាយាមធ្វើតាមផែនការចាស់អរគុណហើយខ្ញុំមិនបានប្រាប់អ្វីគេទេប្រាប់ត្រឹមថានាងសុំច្បាប់សម្រាប់តើបានលេងយូរត្រូវហើយកូនក្មេងមិនបាច់ដឹងច្រើននោះទេខ្ញុំដឹងថាគ្រប់គ្នាសង្ស័យមកលើខ្ញុំតែនាងសុខចិត្តឲ្យខ្ញុំវះកាត់ឲ្យហាយឈុននាងសប្បាយចិត្តអីការចោទប្រកាន់ពួកគេជាការប៉ាន់ស្មានតែខ្ញុំជាមេធាវីជឿលើផតតាងហើយនាងជាពេទ្យខ្ញុំជឿលើអាជីពនាងហើយឈុនខ្មៅដឹកជើងគូស្អីគេក្តីសង្ឃឹមនាងដឹងថាការវះកាត់ត្រូវបញ្ជាពេលមែនទេមានអ្នកជំងឺអាយុ12ឆ្នាំស្ថានភាពបេះដូងដណ្ដើមចុះភ្លាមត្រូវបញ្ញាប់វះកាត់ភ្លាមដូច្នេះដើម្បីបង្ហាញការមិនពេញចិត្តរបស់ខ្ញុំបាយដំណាប់ស្វាយទុំដែលទិញមកមិនព្រមឲ្យគេហូបទេពួកអ្នកប្រហែលឈួតហើយឈួតបន្តិចបន្តួចចាំទៅកុំញ៉ាំប្រៃពេកដឹងហើយដុកទ័រតង់គាត់ចាំខ្លំមើលខ្ញុំគ្រប់ពេលវេលាចង់ធ្វើអីហើយឈុននាងចង់ទៅណាចូលបន្ទប់តាំងប្រយ័ត្នផងប្រយ័ត្នណាសំទើនាងរបួសហេអត់ទេមិនអីទេខ្ញុំជួយរុញឧបករណ៍ល្អជាងអរគុណខ្ញុំខំទិញផ្នែកសុខភាពមកឲ្យនាងអរគុណក្រែងចិត្តខ្ញុំហ៎ចាំបានទេកាលនៅអាល្លឺម៉ង់ខ្ញុំចូលចិត្តលួចទៅបន្ទប់នាងគេងជាមួយនាងទៀតផងចាំបានទេកាលនោះក្នុងបន្ទប់គ្មានអ្វីឡើយពួកយើងក៏ក្រគ្មានភួយក្រាស់ដល់ខែរងាយើងត្រូវស្លៀកពាក់ខោអាវច្រើនជាន់គេងពីអាល្លឺម៉ង់មកហុងកុងមួយរយៈនេះនាងនៅកំដរខ្ញុំអរគុណហើយកាលនោះខ្ញុំនៅស្រុកក្រៅតែម្នាក់ឯងបាននាងនៅកំដរខ្ញុំ
ហើយខ្ញុំដឹងថាមនុស្សតកូលវាងសង្ស័យនាងតែក៏មិនបាច់ត្រូវមកលំបាកមកគេងបែបនេះដែរ មិនអីទេគេងទីនេះក៏ធ្វើការស្រួលដែរ មកទុកឲ្យខ្ញុំវិញ អរគុណហើយ ពេលត្រប៉ែនដុកទ័រហ្វាន់ថាម៉េចខ្លះ គ្មានអីច្រើនទេគ្រាន់តែប្រាប់ឲ្យរុំកដៃពេលយប់ហើយនឹងធូរស្រាល តែមុននេះពេលហូបបាយឃើញនាងកាន់សមគ្មានកម្លាំងផងត្រូវប្រើដៃឆ្វេងកុំកុហកខ្ញុំណាអាការៈធ្ងន់ធ្ងរមែនទេចុះការវះកាត់ចៅប្រុសវ័យសៀថាំងនោះគាត់ប្រាប់រួចហើយថាបើវះកាត់មានបញ្ហានោះមិនមែនត្រឹមតែមីងឡើងគាត់នឹងមិនឲ្យនាងនៅក្នុងវិស័យពេទ្យទៀត វានឹងគ្មានអ្វីកាត់ឡើងការនៅរៀនពួកយើងក្រីក្រណាស់តែខ្ញុំអាចត្រឹមត្រូវសភាពបានល្អបំផុតអារម្មណ៍ពេលនេះនៅដូចមុនខ្ញុំត្រូវសន្សំកម្លាំងទុកឲ្យបានល្អកុំមករំខានខ្ញុំណា ចោទថាខ្ញុំរំខានណាអញ្ចឹងក៏បាននាងសម្រាប់ឲ្យច្រើនចុះសាកគេងខ្នើយថ្មីផងគេងស្រួលណាស់បាយ បាយ តងឯជើងរិស័យខ្ពស់ពិតមែនគាត់ថាលេបានចាប់កំណើតហើយចុងក្រោយក៏មានអាចជប់ជីវិតដោយវ័យស៊ូថាំងថាមិនត្រូវនៅពេលដែលវះកាត់អាចចៅប្រកបរួចប្រហែលជាត្រូវលើកដាក់លើហឹង លោកនិយាយធ្វើមើលតែតង់អេយៀនវះកាត់បានជោគជ័យយ៉ាងអញ្ចឹង ការវះកាត់បែបនេះមិនពិបាកចំពោះតងឯជើងសំបីបន្តិច វាមិនប្រកាសទេ លទ្ធផលចេញមកប្រក្រតីថ្ងៃនេះវះកាត់ឲ្យពីនវ័យបានតាមផែនការ ពេលវ័យការវះកាត់ថ្ងៃនេះប្រហែលជា7ម៉ោងគេងលក់ភ្ញាក់ឡើងក៏ជាហើយ បានឮដុកទ័រនិយាយឲ្យមែនទេកុំខ្លាចអីណាដុកទ័រតងខ្ញុំជឿជាក់លើសមត្ថភាពនាងណាស់ខ្ញុំសន្យាជាមួយនឹងពេញវ័យថានៅពេលដែលគេជាទៅផ្ទះវិញខ្ញុំនឹងរៀបចំពិធីខួបកំណត់ធំដុំឲ្យគេ ហើយអញ្ចឹងខ្ញុំទៅដែរទេ ប្រកាសណាស់ខ្ញុំនឹងអញ្ជើញទៅហូបបាយជាមួយដែរខ្ញុំធ្លាប់ប្រាប់នាងហើយបើនាងព្យាបាលចៅប្រុសខ្ញុំជាខ្ញុំនឹងសងគុណនាងយ៉ាងគាប់ចិត្តមនុស្សដូចខ្ញុំមានមុខមាត់ណាស់សម្ដីខ្ញុំគ្រប់ម៉ាត់គឺប្រែដូចជាអំបិលយ៉ាងចឹង កុំព្រួយអីខ្ញុំមិនមែនមនុស្សបានតែមាត់នោះទេឲ្យតែខ្ញុំគិតថាមានចំណឿចិត្តខ្ញុំនឹងជឿជាក់ 100% មិនចាំបាច់ខ្លាចឡើយណា យើងនឹងវះកាត់ដូសទឹកដៃពីទីតាំងឲ្យអ្នកជំងឺយកបំពង់ឈាមខ្មៅលើនឹងក្រោមថតបេះដូងស្ដាំបង្ហូរមកថតបេះដូងស្ដាំបង្ហូរចរន្តឈាមថតបេះដូងឆ្វេងលើមកបេះដូងឆ្វេងក្រោមចាប់ផ្ដើមការវះកាត់កំបិត បាំងស៊ីនប្រាប់ថានឹងបញ្ជាតងឲ្យជឿនប៉ាការវះកាត់ គេចាប់ផ្ដើមវះកាត់ហើយតើបានដែរ មិនដឹងទេយើងរងចាំមើលការសម្ដែងទៅ អាឡូដុកទ័រតង់អគ្គនាយកចង់និយាយជាមួយ បាន speaker តើអីយៀនខ្ញុំដឹងថាដៃនេះមានបញ្ហា
វាប៉ះពាល់ដល់ការវះកាត់និងសុវត្ថិភាពខ្ញុំសូមបញ្ជាឲ្យនាងបញ្ចប់ការវះកាត់ភ្លាម យ៉ាងម៉េចឲ្យខ្ញុំនិយាយវិញអានោះជាការពុតដែរទេដែលមានបញ្ហាមិនគុំប្រាប់ខ្ញុំចឹងជួយជីវិតចៅខ្ញុំមកប្រថុយធ្វើអី ចាប់ផ្ដើមវះកាត់ហើយมันអាចឈប់បាននោះទេវាគ្រោះថ្នាក់ដល់អ្នកជំងឺខ្លាំងលើដើមតែខ្ញុំសូមសន្យាថាត្រូវតែបានជោគជ័យក្នុងនេះពួកយើងគ្រប់គ្នាកំពុងព្យាយាមជួយគេខ្ញុំចង់ឲ្យលោកយល់កុំរំខានពួកយើងទៀតចុចបិទហើយបិទទូរស័ព្ទ ណែ ប្រើសមាធិធ្វើបន្តក្រៅពីនេះជាការបដូរទិសដៅបំពង់ឈាមធំ ណែនៅពេលនេះចាំមិនហើយតង់ឲ្យជឿនធ្វើបានដែរទេហ៎ មិនទាន់បើកទូរស័ព្ទទេ យើងមិនខ្វល់ឡើយបើចៅប្រុសជើងកាតអីនោះមិនត្រឹមតែមនុស្សនៅខាងក្នុងទេសូម្បីតែមីឡានទាំងមួយក៏ទទួលខុសត្រូវដែរ លោកវៃស្ងប់អារម្មណ៍សិនទៅខ្ញុំប្រាប់ឲ្យដុកទ័រច័ន្ទត្រៀមខ្លួនហើយគេកំពុងតែមក អគ្គនាយក ពឹងលោកឲ្យដុកទ័រច័ន្ទ ចៅប្រុសខ្ញុំចាំមិនហើយ វះកាត់រលូនល្អណាស់ត្រៀមជិបលៀងខុសកំណត់ឲ្យគេឲ្យហើយទៅ ការវះកាត់រលូនល្អព្រោះដុកទ័រតង់ ពុតមែនទេ កន្លែងដែលស្មុគស្មាញគាត់ក៏រៀបចំបានស្អាត បានចឹងដល់ណាដុកទ័រតង់គឺជាអធិរាជពេទ្យពិតមែនអរគុណណាស់ខ្ញុំពិតជាអរគុណណាស់ចូលមកអង្គុយទៅដែលខ្ញុំហៅនឹងមកព្រោះតែចង់ដឹងថាអំឡុងពេលដែលវះកាត់មានហេតុការណ៍ពិសេសអ្វីកើតឡើងទេ ខ្ញុំនៅជាមួយដុកទ័រតង់វះកាត់ជាមួយគ្នាច្រើនដងហើយលើកនេះក៏មិនខុសពីលើកមុនការវះកាត់គាត់គ្មានអ្វីពិសេសដូច្នេះដែលអគ្គនាយកឲ្យផ្អាកការវះកាត់ខ្ញុំក៏មិនយល់ដែរដុកទ័រតង់បាទដៃដុកទ័រមានបញ្ហាពិតមែនយើងត្រូវធ្វើតាមអគ្គនាយកផ្អាកការវះកាត់ ខ្ញុំឃ្លាំមើលអាការៈអ្នកជំងឺរហូតមានលំនឹងល្អការវះកាត់គ្មានអ្វីជាពិសេសអូដែលសំខាន់បំផុតនោះគឺអគ្គនាយកតេមកបញ្ជាឲ្យផ្អាកបើផ្អាកការវះកាត់ពេលនេះបានន័យថាដុកទ័រតុងត្រូវចេញពីមីងឡាងភ្លាម មានរឿងមួយដែលចម្លែកពេលខ្ញុំកាន់ទូរស័ព្ទឲ្យដុកទ័រតង់បានលើអគ្គនាយកប្រាប់ថាដុកទ័រតង់ឈឺដៃតែមិននឹងអាចទៅតាំងពីដើមដល់ចប់ដុកទ័រតង់ទាំងវះទាំងដេរយ៉ាងស្អាតមិនដូចអ្នកឈឺដៃទេ ដុកទ័រតង់ដៃដុកទ័រ សំពេលបន្តិចសម្រាប់មកផ្លែតបាត់ហើយ ដុកទ័រតង់ថ្ងៃនេះកាមេរ៉ាខំ លោកគ្រា ពេលបិទទូរស័ព្ទហើយដុកទ័រតង់ក៏វះកាត់បន្តជំហានទាំងអស់រលូនតាមប្រក្រតីខ្ញុំសូមសរសើរគាត់ធ្វើជំនួយការគាត់ខ្ញុំរៀនបានច្រើនណាស់ សភាពរបស់ខ្ញុំនៅពេលនេះប្រឆាំងមិនបានអ្នកជំងឺមិនគួររងគ្រោះដោយសារតែពេទ្យនោះទេសំទោសផង ខ្ញុំធ្វើឲ្យខ្ញុំធ្វើដៃជំនួសដុកទ័រទៅដុកទ័រប្រាប់មកថាខ្ញុំគួរធ្វើយ៉ាងម៉េចមិនហើយខ្ញុំនឹងធ្វើតាម ដុកទ័រតុងថ្នាំសន្លប់មានពេលកំណត់កុំអូសបន្លាយពេលយើងត្រូវឆាប់សម្រេចចិត្ត ជឿជាក់ឬអត់ ដុកទ័រតង់អត់ទេអ្នកគ្រូជឿខ្ញុំម្ដងទៅ ដូរកន្លែងគ្នា ខ្ញុំជំនួសគាត់យ៉ាងម៉េចនឹងបានទៅខ្ញុំនៅខ្ចីខ្លាំងណាស់ ដុកទ័រតង់ពូកែមានសមាធិល្អមិនឲ្យអ្វីប៉ះទង្គិចទេបើដៃដុកទ័រតង់ឈឺពិតមែនបែបនេះគាត់រត់តែពូកែហើយឈឺថ្នាក់នេះតែគ្មានអ្នកណាដឹង ពេលដឹងថាវះកាត់ពិបាកដុកទ័រតុងស្គាល់ចំណុចថែមទាំងគ្រប់គ្រងពេលវេលាបានល្អទៀតផងខ្ញុំគិតថានៅមីងឡាំងគ្មានអ្នកណាអាចធៀបនឹងគាត់បាននោះទេ ដ
វះកាត់ជោគជ័យ សម្ពាធឈាមលើ108ខាងក្រោម59ជីបចរ80អាការៈពិតជាល្អណាស់ អរគុណហើយ អ្នកគ្រូ រឿងនៅថ្ងៃនេះគ្មានថ្ងៃក្រោយទៀតទេខ្ញុំនឹងសារភាពទទួលកំហុសទទួលខុសត្រូវរឿងនេះសុំទៅហើយលាឈប់ កុំអី មីងឡើងខ្វះដុកទ័រមិនបានទេ ពេលនេះអ្នកជំងឺផុតគ្រោះថ្នាក់ដុកទ័រព្យាបាលដៃឲ្យជាគ្មានអ្នកណាដឹងរឿងនេះទេ ថ្ងៃនោះពួកយើងត្រូវបានចាប់ចុះកប៉ាល់មានអ្នកយកកំភ្លើងភ្ជុំបាញ់ខ្ញុំបានដុកទ័រតុងជួយជីវិតខ្ញុំគុណស្រ័យនេះខ្ញុំគ្មានថ្ងៃភ្លេចបាននោះទេ មិនមែនតែដុកទ័រសុនបើយើងដើរខុសតែមួយជំហាននឹងត្រូវគេចាប់បោះចូលសមុទ្រទាំងអស់តែដុកទ័រតុងជាអ្នកជួយពួកយើង ថ្ងៃនោះបើគ្មានដុកទ័រពួកយើងមិនបានឈរនៅត្រង់នេះទេ លើកលែងតែដុកទ័រលែងចង់នៅប៊ីឡាំងទៀត អរគុណណាស់ អ្នកគ្រូតាំងពីថ្ងៃដំបូងដែលខ្ញុំនៅជាមួយអ្នកគ្រូក៏បង្រៀនឲ្យខ្ញុំត្រូវធ្វើពេទ្យដ៏ល្អឲ្យបានអ្នកគ្រូបង្រៀនគោលការណ៍ភាពជាមនុស្សឲ្យខ្ញុំទៀតផងអ្នកគ្រូទុកចិត្តខ្ញុំម្ដងហើយម្ដងទៀតប៉ុន្តែខ្ញុំបែរជាសង្ស័យលើអ្នកគ្រូខ្ញុំស្មានថាអ្នកគ្រូស្រឡាញ់ជឿមីងជី ខ្ញុំជឿជាក់លើខ្សែភ្នែកខ្លួនឯងនាងមើលមកខ្ញុំបែបមិនសំខាន់តែចាំទុកហើយមើលស្រាខ្លួនឯងជាដាច់ខាតខ្ញុំត្រូវរៀនពីអ្នកគ្រូច្រើនទីធ្វើគ្រូមួយថ្ងៃគឺគ្រូមួយជីវិតខ្ញុំខ្លាចតែអ្នកគ្រូមិនព្រមទទួលកូនសិស្សដូចខ្ញុំ បានមើលព័ត៌មានខ្លះដែរទេដៃដុកទ័រតុងតើមានបញ្ហាដែរឬមួយក៏អត់ អត់ទេតែនរណាក៏គិតថាដុកទ័រតុងទៅដល់វះកាត់ ខាងនេះក៏ដូចគ្នាដែរសំណាងឲ្យដែរមិនកាត់អី អរុនសួស្ដី អរិនសួស្ដី នេះកាហ្វេថ្ងៃនេះខ្ញុំប៉ា អរគុណហើយ បងសម្លាញ់បងជំនាញផ្នែកនេះមើលដៃគេមានបញ្ហាឬអត់ នេះអូនពិសោធន៍បងវានៅឆ្ងាយពេក មិញនេះខ្ញុំចូលគៀកហើយគិតថាគ្មានបញ្ហាអាចកំពុងសម្ដែងកថាបានមើលគេចាស់ប្រាដៃឆ្វេងចាក់សមហូបអាហារអាចមកពីវ៉ាក់ស៊ីនចង់កម្ចាត់គេទើបវាប្រហារគេបានជាពាក្យចចាមអារាមបន្តិចក៏ភ្លេចអស់ហើយតែវ៉ាក់ស៊ីនចង់ដេញតុងអ៊ីយ៉ៀនចេញច្បាស់ជាមានល្បិចបន្តទៀតប្រាប់ហើយថាឲ្យទិញទៅហូបនៅខាងលើមានតែមនុស្សចាំឃ្លាំមើលថាដៃកាត់អីអន់មុននេះមិនកាត់អីទេមែនទេ តើបខ្ញុំចង់ឲ្យគ្រប់គ្នាឃើញចម្លើយ អ្នកណាទៅដែលប្រាប់ហ្វាំងស៊ីនថាដៃមានបញ្ហានោះ អ្នកនេះហ្វាំងសួរគ្រប់គ្នាដែលបានចូលវះកាត់ហើយគ្រប់គ្នាថារលូនល្អណាស់គ្មានហេតុការណ៍ពិសេសអ្វីកើតឡើងទេស្ដាប់ទៅចាប់ចំណុចខ្សោយគេមិនបានសោះត្រៀមមកជាស្រេច
ពេទ្យឆ្អឹងរបស់ដុកទ័រតុងជាមិត្តរួមចំនួននឹងខ្ញុំគេមិនខកខ្ញុំនោះទេគេជឿជាក់ថាកដៃដុកទ័រតុងឈឺធ្ងន់ធ្ងរណាស់មិនអាចវះកាត់បានជោគជ័យនោះទេ ចុះពេលនេះនោះ ខ្ញុំនឹងទៅស្វែងរកគេឲ្យជួយធ្វើជាសាក្សី មិនបាច់ទេខ្ញុំមិនចង់ស្ដាប់ពួកលោកនិយាយទៀតទេចេញទៅឲ្យអស់ បាទនៅនឹងហ្វាំង ព្រមដោះលែងតុងអ៊ីយិនមែនទេ ខ្ញុំមើលគេឲ្យបានល្អតែខ្ញុំមានរឿងដែលសំខាន់ជាងនេះត្រូវចាត់ការ នៅនឹងមីឡានប្រហែលជារវល់ណាស់មកសិក្ខាសាលានៅអាឡឺម៉ង់ហ៎ មិនខុសទេខ្ញុំមករកមនុស្សដែលសំខាន់ដល់ថ្នាក់ថាអាចត្រឡប់មិញឡើងបានឬអត់ អើអ្នកនាងនៅហុងកុងចាក់ស្ទីរ៉យមែនទេ ដុកទ័រវិនលោកមិនមែនដុកទ័រឆ្អឹងកុំបំពេញសិទ្ធិផ្ទាល់ខ្លួន ខ្ញុំមកបានសួរនាងក្នុងនាមជាពេនតែបារម្ភនាងក្នុងនាមជាសិស្សតែប៉ុណ្ណឹង ខ្ញុំដឹងពេទ្យវះកាត់ដៃសំខាន់បំផុតទើបខ្ញុំត្រូវមករកដុកទ័រវ៉ាណា ហើយម៉ាដាម ចាដុកទ័រវ៉ាណាជួយប្រាប់ការពិតខ្ញុំមក អូខេអាការៈគៀបសរសៃកោដដែលនឹងមើលទៅគឺកាន់តែធ្ងន់ធ្ងរទៅហើយខ្ញុំណែនាំឲ្យវះកាត់ជាបន្ទាន់ណាដឹងទេ ក្រៅពីវះកាត់មានវិធីផ្សេងទៀតទេ សភាពនៅពេលនេះគឺកាន់តែល្អបំផុតហើយខ្ញុំណែនាំឲ្យត្រៀមខ្លួនវះកាត់ឲ្យបានឆាប់បំផុតពេលដែលនេះត្រឡប់មកពីហុងកុងហើយកុំភ្លេចទៅរកពេទ្យព្យាបាលឲ្យបានយ៉ាងជិតដិតបំផុតណាដឹងដែរទេ អរគុណ ចាប់ផ្ដើមវះកាត់តាំងពីព្រឹកលើស10ម៉ោងប្រហែលជា100ដៃណាស់ បានជោគជ័យហើយក៏បាត់ហត់ តាមពេលដែលបងស្មានទុកមិនលើម៉ោង12 Happy birthday អរគុណបងខំមិននិយាយតែការចងចាំអូនពិតជាល្អចាំបានថាកាលនៅក្មេងបងចង់ឲ្យកន្លះឆ្នាំមានខួបកំណើតម្ដងតែខួបកំណើតពេលនេះធ្វើឲ្យបងគិតថាអស់ពេល1ឆ្នាំខាតពេលវះកាត់1ឆ្នាំទៀត តែបាត់ពិសោធន៍កាន់តែច្រើន តាមពិតទៅបងដឹងច្បាស់ក្នុងចិត្តបងដឹងពិតមែនការវះកាត់ដូចគ្នាកុំថាឡើយ5ឆ្នាំឬក៏10ឆ្នាំមុនត្រឹមតែ1ឆ្នាំមុនបងនឹងធ្វើឲ្យរួចលឿនជាងពេលនេះកន្លះមកបើសិនជាខ្លួនបងកាន់តែដុនដាបជារៀងរាល់ឆ្នាំបើមិញឡើងសាងសង់រួចដល់ពេលនោះបងប្រហែលជាវះកាត់លែងកើតហើយ តើតែអបអរថ្ងៃកំណើត កុំអីយប់ជ្រៅហើយណា ត្រូវតែបងត្រូវថែសុខភាពឲ្យបានល្អជំងឺក្រុងមៀងឡាងរងចាំបង បាទមុនហូបបាយបងនឹងបន់ស្រន់សូមឲ្យពួកយើងមានសុខភាពរឹងមាំ ក្រុងមិញឡាងជាជំហានតូចមួយរបស់ពួកយើងត្រូវដើរទៅមុខឲ្យច្រើនទៀតយើងនឹងដើរទៅជាមួយគ្នា
យើងចូលមានអ្វីមែនទេ មិនបាច់លាក់ទេខ្ញុំឃើញអស់ហើយខ្ញុំមកដើម្បីសួរថាដៃនាងពិតជាដូចពាក្យចចាមអារាមអន់ថាចាប់កបិតលែងកើតទៅហើយនាងវះកាត់ឲ្យហើយឈុនយ៉ាងម៉េច ខ្ញុំដឹងខ្លួនច្បាស់កុំបារម្ភអី មិនឲ្យបារម្ភយ៉ាងម៉េចបានខ្ញុំដឹងថានាងមិនចង់ឲ្យហើយឈុនចាប់ចំណុចនាងបានខ្ញុំយល់តែហើយឈុនជាកូនស្រីខ្ញុំបើនាងឈឺបែបនេះតើវះកាត់ឲ្យគេយ៉ាងម៉េចខ្ញុំមិនចង់ឃើញគេមានគ្រោះថ្នាក់ទេ ខ្ញុំក៏ដូចគ្នាហើយឈុនអอกซิเจนក្នុងឈាមធ្លាក់ចុះកំណត់ឈាមស្ទះធ្ងន់ធ្ងរអាចទៅដល់បំពង់ឈាមសួតឬបេះដូងប៉ះពាល់ដល់ការដកដង្ហើមទៅត្រៀមការវះកាត់ ចា៎ បន្ទប់វះកាត់ត្រៀមរួចហើយ បញ្ញាប់ទៅភ្លាម ចា៎ ចេះតែរកយើងបាន ដុកទ័រជួអ្នកណាជាអ្នកវះកាត់ដុកទ័រតង់វះកាត់មិនបានទេនាងវះកាត់មែនទេ យើងត្រូវទុកចិត្តដុកទ័រតង់អ្នកគ្រូមិនតាន់ដូរខោអាយទេ បេះដូងហើយឈុនលោតហើយតែនៅខ្សោយណាស់កំពុងរំលែកកំណត់ឈាមសង្គ្រោះ យើងត្រូវវះកាត់សួតឲ្យបានឆាប់ នាងលាងដៃត្រៀមខ្លួនឲ្យហើយ ខ្ញុំមែនទេ សង្កេតអាការៈចាំខ្ញុំប្រាប់ នាងចេញមកធ្វើអីហើយឈុនកើតអី កុំបារម្ភអីជួយអេងតាមដានយ៉ាងដិតដល់ ដុកទ័រជួយជាអ្នកវះមែនទេ ប្រាប់តាមត្រង់គេមិនតាន់ពូកែទេ ខ្ញុំមិនយល់បានន័យថាម៉េច ខ្ញុំដឹងខ្លួនច្បាស់ណាស់ខ្ញុំមិនយកជីវិតឲ្យឈុនមកបន្ថយទេការវះកាត់ខ្ញុំពឹងសិស្សច្បងដែលមានប័ណ្ណពិសោធន៍មកពីអាល្លឺម៉ង់មកជួយហើយគេជាអ្នកជំងឺសំខាន់ណាស់ខ្ញុំធ្លាប់សន្យាថាវះកាត់ឲ្យគេដោយខ្លួនឯងតែដៃខ្ញុំឈឺបែបនេះខ្ញុំមិនជឿជាក់ខ្ញុំសំវរ ដុកទ័រវិនអរគុណហើយដែលមកខាងនេះ សំណាក់ដែលគាត់ត្រៀមខ្លួនមកមុនមួយអាទិត្យកំពុងតែមកពីពលានយន្តហោះ ដុកទ័រតង់ដុកទ័រវិនមកហើយត្រៀមខ្លួនរួចហើយ ចាប់ផ្ដើមវះកាត់កំបិត ដុកទ័រតង់ផ្ដាំថា2ម៉ោងត្រូវត្រឡប់ខ្លួនឲ្យគេម្ដងបើចុះពីក្រេះបានក៏ឲ្យដើរឲ្យច្រើនព្រោះទៅវះកាត់សួតរួចពេលដកដង្ហើមអាចនឹងមិនសូវស្រួលទេឲ្យប្រើម៉ាស៊ីនជំនួយដង្ហើមមួយនេះអរគុណហើយពេលនេះដុកទ័រតង់នៅឯណាខ្ញុំចង់អរគុណគេព្រឹកស្អែកគេត្រូវទៅជាមួយដុកទ័រវិនវះកាត់នៅអាល្លឺម៉ង់ចាត់ការអាការៈកដៃល្អណាស់ខ្ញុំក៏ចង់ឲ្យគេជាឆាប់ដែរលើកនេះយើងប្រកាសទៅថាដុកទ័រវិនមកអញ្ជើញដុកទ័រតង់ទៅដោះដូរចំណេះនៅអាល្លឺម៉ង់ទើបចង់ឲ្យនាងជួយរក្សាការសម្ងាត់នេះទៅខ្ញុំយល់ហើយកុំបារម្ភអី
បានទទួលហើយហោះប្រសើរណាស់ពីមុនមិនដឹងថាគេត្រូវរើសបែបម៉េចគេហូបអីបានខ្លះប៉ាមិនដឹងនោះទេ សារនេះដុកទ័រតុងផ្ញើឲ្យខ្ញុំហើយខ្ញុំក៏ផ្ញើឲ្យប៉ា ដុកទ័រតុងម្នាក់នេះល្អបំផុតហើយមុនវះកាត់គេត្រៀមខ្លួនបានល្អណាស់វះកាត់រួចហើយទោះជាគេមិននៅក៏ផ្ដាំផ្ញើគ្រប់យ៉ាងទាំងអស់ ពេលឲ្យឈុនអាការៈមិនស្រួលគេដល់ថ្នាក់សួរស្លាប់សង្កត់បេះដូងឲ្យពេលខ្លាំងខ្ញុំមិនដឹងទេថាគេល្អឬអាក្រក់ សងសឹកមិនមែនបែងចែកល្អអាក្រក់ទេសំខាន់គឺត្រូវប្រើវិធីបែបណានាងក៏ប្រាប់ថាគ្មានផតតាងកុំឆាប់សរុបជាអ្នកបញ្ជាបំទុះយន្តហោះណែញ៉ាំទៅ តម្រុយដែលមាននៅពេលនេះគឺជាងជួសជុលយន្តហោះម្នាក់នោះ ត្រូវហើយបានតម្រុយអីអន់ អើយមានតម្រុយមិនសូវល្អនោះគឺកូនចៅប៉ាប្រាប់ថាជួបគេលើកចុងក្រោយនៅប្រទេសចោលសៀមហើយក៏មិនបានឃើញមុខគេទៀតតែអាទិត្យមុនមានបារនៅផាត់យាភ្លើងឆេងងាប់ជាង100នាក់យើងខ្លាចថាគេនៅក្នុងបារនោះដែរ មិនចែកដន់ម្លឹងទេ សង្ឃឹមថាអញ្ចឹងចុះតែយ៉ាងណាក៏ដោយរឿងនេះយ៉ាងណាយើងត្រូវតែស៊ើបបន្តទៀត តាមពិតដុកទ័រតុងគឺគេគិតសង្ស័យមនុស្សម្នាក់អរគុណខ្ញុំដឹងថានាងឈឺដៃខ្លាំងតែនាងក៏ព្រមប្ដូរដើម្បីជួយឲ្យឈុនអរគុណហើយនាងជាប៉ែនដែលល្អពិតមែន អំបញ្ញមិញនេះក្នុងខួរក្បាលខ្ញុំទើបតែគិតឃើញដៃខ្ញុំអាចពិការឬអត់បើជាប៉ាខ្ញុំគាត់អាចនឹងគិតដូចប៉ាខ្ញុំវិញទេដែលជាពេទ្យដ៏ល្អគាត់ប្រគល់ពេលវេលាឲ្យអ្នកជំងឺ คลิปសំឡេងដែលចាំងជាងមីងអាតុងនាងប្រាប់ថាចង់សងសឹកមីងឡាជារឿងពិនឬក៏ នឹងជាការពីមុនពេលនេះបានផ្លាស់ប្ដូរអស់ហើយខ្ញុំគិតមករហូតថាប៉ាខ្ញុំត្រូវគេធ្វើបាបត្រូវទទួលទោសតែម្នាក់ឯងតែខ្ញុំទើបតែដឹងថ្មីនេះថាតាមពិតប៉ាសុខចិត្តខ្លួនឯងប៉ាគិតថាចាត់ការរឿងនេះឲ្យបានល្អលះបង់ខ្លួនឯងទើបមានផលល្អចំពោះមីងឡាងចុងក្រោយការពិតបានបង្ហាញថាពេលមីងឡាងនៅក្នុងដៃយ៉ាងស៊ីងឈុនជាមួយជិនថាវរត់តែមានកេរ្តិ៍ឈ្មោះជួយអ្នកជំងឺបានច្រើនហើយនេះជារឿងដែលប៉ាខ្ញុំចង់ឃើញបំផុតគំនិតចាស់កាន់នោះជារឿងដែលខ្ញុំគិតតែម្នាក់ឯង ហើយក្រោយពីនេះនាងចង់ធ្វើយ៉ាងម៉េចទៀត ខ្ញុំត្រូវធ្វើអគ្គនាយកមីងឡាងយ៉ាងណាក៏មិនបដូរចិត្តមានតែបែបនេះទើបបំពេញបំណងឲ្យប៉ាបានបង្កើតក្រុងមីងឡាងដែលនៅក្នុងចិត្តគាត់ហើយវាក៏ជាក្តីបំណងជិនថាវដែរ តែមិញនេះនាងទៅប្រាប់ថានាងទៅបានដឹងការពិតរឿងនេះថ្មីនេះឯង ខ្ញុំព្រមទទួលថាពីមុនខ្ញុំចង់សងសឹកនាងជឿឬមិនជឿក៏ដោយយន្តហោះធ្លាក់មិនមែនជាផានការខ្ញុំហ៊ាននិយាយប្រាប់នាងអ្នកចង់សងសឹកជិនថៅក្រៅពីខ្ញុំនៅមានហ្វាំងស៊ីន និយាយបែបនេះមានផតាំងដែរទេគេមានកម្លាំងជំរុញហ៎ គេជាមួយជិនថៅមានតំណែងតំណងព្រឹកឡើងក្រោយថ្ងៃរៀបការជាមួយជិនថៅក៏ការរឿងតែម្ដង បានន័យថាស្រីដូចជាហ្វាងស៊ីនព្រោះតែប្រុសម្នាក់ហ៊ានធ្វើអីឈួតឈួត ខ្ញុំក៏មិនដឹងដែរចម្លែកដដែលខ្ញុំជឿលើផតាំង អើយដុកទ័រតុងចង់សងសឹកឲ្យឪពុកប៉ុន្តែឪពុកគេបែរជាសុកចិត្តគិតថាទទួលទោសទៅវិញសរុបទៅរឿងនេះវាពិតជាកំប្លែងណាស់ត្រូវគេគិតថាជាឃាតករទាំងដែលមិនចាំបាច់ ដូចយើងចឹងក៏មិនត្រូវដែរបើគេចង់រកយុត្តិធម៌ឲ្យឪពុកស្មើនឹងប្រាប់ឲ្យគ្រប់គ្នាដឹងថាពីមុនមីងឡាំងក៏ខ្វក់ប៉ុណ្ណាលះបង់ពេទ្យដ៏ល្អលះបង់កំហុសទាំងអស់បើខ្ញុំជាសាច់ញាតិអ្នកជំងឺខ្ញុំចង់អរគុណគាត់ ឈប់សិនបានន័យថាលោកយល់ស្របឲ្យដុកទ័រតុងមកដណ្ដើមអំណាចមីងឡាំងមែនទេ បើគិតថាខ្លួនគេធ្វើបានល្អជាងអ្នកផ្សេងនេះគិតថាមានបញ្ហាអី ហ្វាំងស៊ីនមកបំផ្លាញមីងឡាំងតុងអ៊ីយៀនចង់កំចាត់គេចេញវាត្រូវហើយ
ហាស្រីពីរនាក់នេះត្រូវប្រជែងគ្នាយូរទៀត ហានី បងស្រឡាញ់យប់នេះចង់ញ៉ាំអីប្រាប់មក សូមទោសផងហានីបងចង់ប្រាប់អូនថាថ្ងៃនេះបងមានការងារនៅក្រៅទៅផ្ទះវិញយប់បន្តិច មិនអីទេរកលុយសំខាន់ជាងអីមើលគេចាស់ធម្មតាចូលចិត្តនៅដល់យប់ធ្វើដូចមានការងារច្រើនតែថ្ងៃនេះឆាប់ចេញពីធ្វើការមុនគេ គេប្រហែលជាមានធុរៈក៏ថាបានបងមិនបានជូនអូនទៅទេប្រយ័ត្នខ្លួនផងទៅ មកចូលវេនឬក៏ចេញវេន ដល់ពេលហើយធ្វើរួចហើយនៅធ្វើអីទៀត ធ្វើរួចហើយក៏រកធ្វើទៀតពេលនេះឯងអស់ខ្នងដូចតុងអ៊ីជីនហើយបើមិនខំធ្វើការឲ្យហ្វាំងស៊ីនមើលឃើញយើងក៏ជួយឯងមិនបានដែរ យងអាត្មាឲ្យរួចសិនទៅ គិតថាយើងចង់រវល់ជាមួយឯងហ៎បើម៉ាក់មិនប្រាប់ឲ្យយើងមើលឯងយើងមិនចង់សុំបីតែនិយាយ ខ្ញុំទៅហើយ អូខេសុំឲ្យហូបបាយឲ្យបានឆ្ងាញ់កុំភ្លេចបបួលម៉ាក់យើងទៅផង ម៉ាក់បងអាចមិនចង់បបួលបងក៏ថាបានទៅផ្ទះ មែនហើយ មានធុរៈតិចតួចអូ បានន័យថាអគ្គនាយកហ្វាំងហៅពួកយើងមកទាំងអស់ គ្មានអ្នកបដិសេធបានន័យថាព្រមទទួល នាយករងលោកមិនបារម្ភដៃរបស់ដុកទ័រតុងតាមពិនលោកជាមនុស្សរបស់អ្នកនាងហ្វាំងសោះ ប្រហែលជាលឿនជាងលោកតិចតួច ហូហូម្នាក់បិទបត់ឡើងចិត្តមិនខុសគ្នាទេ សួស្តីគ្នាហើយមែនទេ នេះ ស្រីនាងហ្វាំង អរគុណដែលនាំគ្នាឆ្លៀតពេលមកទោះមុននេះខ្ញុំបាននិយាយម្ដងម្នាក់រួចហើយតែខ្ញុំគិតថាគួរណាត់មកប្រជុំគ្នាបន្តិចនិយាយពីគម្រោងទាំងអស់អញ្ចឹងអង្គុយ ខ្ញុំផ្ញើឃ្លីបទៅឲ្យហើយ ជាគម្រោងដែលលោកសាមាចាប់ដៃជាមួយនឹងក្រុមហានីសហការជាមួយអ្នកវិនិយោគម៉ាឡេស៊ីសង់ផ្ទះលំហែស្រឡាញ់សុខភាពដែលធំជាងគេក្នុងតំបន់ដោយដែលទាំងអស់គ្នាឃើញក្នុងឃ្លីបផ្ទះលំហែស្រូបខ្យល់អាកាសនេះរួមការព្យាបាលពិនិត្យសុខភាពនិងទេសចរបញ្ចូលគ្នាគម្រោងធំជាងគេគម្រោងក្រុងមីឡានគុណនឹង2វាជាគម្រោងរក្សាសុខភាពដែលធំជាងគេនៅហ្សូនអាស៊ី គម្រោងនេះប៉ាខ្ញុំក៏ចូលរួមដែរពេលសាងសង់រួចត្រូវតែស្អាតជាងនេះ គម្រោងនេះចាប់ផ្ដើមបានមួយរយៈហើយគ្រប់យ៉ាងត្រៀមព្រមអស់ទៅហើយថែមទាំងមានទុនមហាសាលមិនថាជាក្រុងមីងឡាងឬក៏ផ្ទះលំហែស្រឡាញ់សុខភាពបុគ្គលិកគឺសំខាន់បំផុតពួកលោកជាមនុស្សពូកែនៅមីងឡាងមិនថាវាកាត់ថែរក្សាសម្រស់ឬលំដាប់អ្នកគ្រប់គ្រងទីនេះត្រូវការសមត្ថភាពនិងបទពិសោធន៍ពួកលោក ជាដំបូងសូមអរគុណដែលសរសើរពួកយើងតែអ្នកនាងជាអគ្គនាយកមិញឡានហើយផ្ទះលំហែបង្កើតឡើងក្នុងនាមលុះសមៈបែបនេះអញ្ចឹងមិនទាស់គ្នាទេ ទើបខ្ញុំត្រូវការអ្នកដែលអាចទុកចិត្តបានខ្ញុំជាអ្នកជំនួញគិតមករហូតថាទីសម្គាល់ស្រឡាញ់សុខភាពខ្នាតធំមានសក្តានុពលគ្មានព្រំដែនដែលខ្ញុំចង់ចូលមកនៅមីងឡាងព្រោះចង់ចូលរួមគម្រោងក្រុងមីងឡាងដែលមានតម្លៃបំផុតតែមីងឡាងពេលគ្មានវាញ់ចិនថៅខ្លាចជាបែបម៉េចគ្រប់គ្នាក៏បានឃើញការគ្រប់គ្រងផ្ទៃក្នុងចរាចរណ៍រឿងអាស្រូវមានមិនចេះចប់គ្រប់គ្នាគិតថាមីងឡាងមានអនាគតអី ក្រុងមីងឡាងសាងបានជោគជ័យឬអត់ មើលតាមតម្លៃភៀវបច្ចុប្បន្នក៏នឹងថាមីងឡាងដល់ផ្លូវទាល់ដែរ តែពួកលោកស័ក្តិសមនឹងភាពអស្ចារ្យ
មនុស្សយើងត្រូវគិតដល់ខ្លួនឯងត្រូវដែរទេខ្ញុំសង្ឃឹមថាពួកលោកនឹងទៅជួយខ្ញុំនៅម៉ាឡេស៊ី អ្នកនាងហ្វាំងឲ្យលក្ខខណ្ឌពិតជាល្អណាស់ទុកថាឲ្យកិត្តិយសដល់មនុស្សឆ្នើមដូចជាពួកយើង ខ្ញុំមិនមែនមើលឃើញព្រួយតែលុយខ្ញុំក៏មិនចង់ធ្វើត្រឹមនៃជួរងដល់ថ្ងៃជូននិវត្តន៍ដែរ ខ្ញុំក៏ចង់មានជីវិតប្រសើរឡើង ខ្ញុំមិននៅមីងឡាងហើយបានដឹងថាស្ដាយក្រោយ មិនបាច់សួរខ្ញុំក៏បានទោះមិនធ្វើដើម្បីអ្នកនាងហ្វាំងខ្ញុំក៏នៅខាងប៉ាខ្ញុំ អរគុណទាំងអស់គ្នាតែដំបូងមានរឿងមួយគឺចង់ឲ្យពួកលោកជួយខ្ញុំ 假使心中失去溫度，雙手可否記得擁抱？漆黑的天空，理想仍然未望到，怕接近